តោះខ្ញុំព្រៀនបងប្អូនពីរបៀបកាត់តវីដេអូនៅក្នុង CapCut ដំបូងបងប្អូនចូលមកកាន់កម្មវិធី CapCut ហើយបងប្អូនធ្វើការ add រូបភាពចូលចំពោះរូបភាពផលិតផលរបស់យើងគឺ add អញ្ចឹងទៅហើយបងប្អូនអាចសេរីសាយខាងក្រោមហ្នឹងទៅតាមតម្រូវការរបស់យើងថាតើយើងផុសនៅលើ platform អីគេបន្ទាប់មកបងប្អូន select នៅលើហ្នឹងហើយបងប្អូនទៅរកពាក្យថា duplicate ហ្នឹងហើយបន្ទាប់មកបងប្អូន select នៅលើកន្លែងនេះហើយទៅរកពាក្យថា mask ហើយចុចកន្លែង circle ធ្វើការទាញផលិតផលរបស់យើងចេះមកហ្នឹងហើយធ្វើការទាញសញ្ញាព្រួយខាងក្រោមហ្នឹងដើម្បីឲ្យវាមានស្មៅមានអីស្អាតអញ្ចឹងណាបន្ទាប់ពីបងប្អូនសេរីហើយបងប្អូនទៅរកពាក្យថា overlay ដើម្បីធ្វើការទាញរូបភាពហ្នឹងចុះមកខាងក្រោមចាហ្នឹងហើយបន្ទាប់ពីបងប្អូនបានអានឹងមួយហើយបងប្អូនធ្វើការទាញវាមកខាងឆ្វេងតិចទៅហ្នឹងហើយបន្ទាប់មកទៀតបងប្អូនធ្វើការ select នៅលើកន្លែងហ្នឹងហើយបងប្អូនទៅរកពាក្យថា duplicate ម្ដងទៀតបន្ទាប់ពីបងប្អូនទៅរកពាក្យ duplicate ម្ដងទៀតដើម្បីឲ្យវា load អានឹងបានមួយទៀតហើយបងប្អូនទាញវាចុះខាងក្រោមមកដដែលអញ្ចឹងមកហ្នឹងហើយបន្ទាប់មកទៀតបងប្អូនធ្វើការទាញវាទៅខាងស្ដាំដៃម្ដងឬក៏ទៅខាងលើម្ដងអញ្ចឹងណាដើម្បីឲ្យវាបានរូបភាពបែបនេះបន្ទាប់បងប្អូនធ្វើអញ្ចឹងដដែលទៅតាមតម្រូវការបងប្អូនចង់បានប្រមាណរូបអញ្ចឹងណាធ្វើការទាញវាអញ្ចឹងទៅហ្នឹងហើយបងប្អូនមើលទៅតាមជាក់ស្ដែងកន្លែងហ្នឹងថាតើបងប្អូនចង់បានរូបហ្នឹងប្រមាណ 4-5 ទៅតាមទីតាំងហើយជាមួយនឹងទៅតាមbackground ជាក់ស្ដែងរបស់យើងអញ្ចឹងណាអញ្ចឹងចំពោះវីដេអូនេះខ្ញុំធ្វើជា example ខ្ញុំយកតែ5ទេហ្នឹងហើយដោយសារតែយើងដាក់5ទៅវារៀងតំណងហើយអូខេហើយបន្តមកទៀតបងប្អូនកុំភ្លេចធ្វើការទាញអាកន្លែងដែលយើងតម្លាក់ចុះមកហ្នឹងនេះឃើញទេហ្នឹងហើយបងប្អូនធ្វើការទាញវាប្រខិតជ្រៀគ្នាតិចមកដើម្បីឲ្យវា load រូបផលិតផលហ្នឹងបានម្ដងមួយអញ្ចឹងណាហើយខាងក្រោយនេះបងប្អូនសេរីឲ្យស្មើផងហ្នឹងហើយសេរីខាងចុងនេះឲ្យវាស្មើគ្នាទៅដើម្បីឲ្យពេលដែល load ទៅវាស្អាតអញ្ចឹងណាអូខេអញ្ចឹងបានហើយបងប្អូនតើឥឡូវយើងសាកទៅមើលលទ្ធផលមើលអូខេហ្នឹងហើយឃើញទេយើងនឹងទទួលបានវីដេអូបែបហ្នឹងហើយបងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងបងប្អូនអាចធ្វើការសាកល្បងនៅក្នុងការរៀនធ្វើបានអញ្ចឹងណាបងប្អូនអរគុណច្រើន